បាច់កប់ហើយមានម៉ាស៊ីនពុះ256 RAM 12GB តម្លៃតែ225 ទៅ275 ដុល្លារទេនោះដល់ 5G ផលិតផលរបស់កូរ៉េហើយសម្រាប់នេះវិញគឺនោះ10 Plus របស់ជប៉ុនតម្លៃ295ទៅ335ដុល្លារអញ្ចឹងបើសិនជាបងប្អូនអាមេរិកតើតើនឹងផលិតផល Samsung ទាំង2ប្រភេទហ្នឹងវាមានចំនួនច្រើនមែនទេដាក់ផ្ញើបានគ្រប់ខេត្តក្រុងកាមេរ៉ាក៏អែមដែរកាមេរ៉ានឹងអែមប៉ុណ្ណោះនេះរូបភាពឯក្រង់វាច្បាស់ល្អមែនទេបងប្អូនអត់នេះដិតល្អ